ជំរាបសួរបងប្អូនអូក៏បិទសលេងទៀតគឺម៉ាក់កំពុងនិយាយខ្លួនឯងកាត់ទៅនោះទៅគៀនឲ្យឆ្ងាយពីម៉ាក់តិចឲ្យបិទសលេងជំរាបសួរបងប្អូនកូនក្មួយទាំងអស់គ្នាហ្នឹងហើយនេះគឺជាប្រទាបពពកវិលចាបងប្អូនដឹងហើយថាពពកវិលគឺជាប្រទាមួយយ៉ាងដែលជួយដល់អឺអ្នករកស៊ីបានល្អណាគេហៅថាម៉ួយម៉ួយទាំងអស់ទៅឲ្យវិលវិញមិនដែលទៅចោលបងប្អូនទាំងអស់គ្នាយូរទេអញ្ចឹងហើយបានអ្នកខ្លះគេមានជំនឿគេចូលចិត្តដាំពពកវិលនេះដោយសារអីគេឃើញម៉ួយរបស់គេទៅហើយត្រឡប់មកវិញរកគេទៀតមកជួយទិញគេទៀតអញ្ចឹងអ្នកខ្លះគាត់ចូលចិត្តដាំពពកវិលអញ្ចឹងខ្ញុំលក់ពពកវិលក៏ដាច់ដែរដោយសារមានអ្នកខ្លះទិញសារិកាស្នេហ៍អ្នកខ្លះទិញពពកវិលអ្នកខ្លះទិញនេះទិញនោះអញ្ចឹងណានឹងឯតាមតម្រូវការតាមការចូលចិត្តតាមហុងស៊ុយរៀងៗខ្លួនចាអរគុណសម្រាប់ការចូលមើលចូលតាមដានជួយ like ជួយ Subscribe អរគុណច្រើនសូមជម្រាបលា។